ថ្ងៃហ្នឹងចេញពីធ្វើការមកហេវខ្លាំងណាស់កើតទេអញ្ចឹងរមហូបអីងាយងាយសិនសាច់គោឆាបន្លែនេះងាយស្រួលធ្វើមែនតែនហើយមួយផ្លែតមិនដល់20នាទីផងបានសម្លឆារបស់យើងមួយឆ្នាំងឡើងឆ្ងាញ់យើងយកជាប្រភេទសាច់គោកន្លែងរៀងផុយបន្តិចណាបងប្អូនយកមកឆាមួយបន្លែបែបហ្នឹងគូឆ្ងាញ់មែនតែនបងប្អូនអើយហើយយើងរោយម្ទេសស្លឹកខ្ទឹមមកទឹកឆារបស់យើងឡើងឈ្ងុយហ្មង ហើយចង់ហូប ហើយ ខ្ញុំស្ដាប់យ៉ាង ហើយដូចខ្ញុំនិយាយអញ្ចឹងបន្លែមានតែ2មុខឯងធ្វើមិនដល់20នាទីផងហើយបានហូបបាត់ហើយបងប្អូនអើយអញ្ចឹងគ្រឿងផ្សំយើងហើយអស់ហើយយើងធ្វើការដាក់ខ្ទះហើយយើងដាក់កើប្រេងឆារបស់យើងចូលមកណាបងប្អូនរាល់ថ្ងៃក្នុងផ្ទះខ្ញុំប្រើប្រេងឆាហ្នឹងណាបងប្អូនវាជាប្រភេទប្រេងដែលសម្រាញ់ចេញពីផ្លែសណ្តែកសុទ្ធ100%ហើយវាជាផលិតផលខ្មែរដែលកូនខ្មែរយើងអ្នកនាំចូលមកផ្ដាច់មុខមកហើយវាកាត់បន្ថយហានិភ័យជំងឺបេះដូងទៀតណយើងអាចប្រើវាបានដោយទំនុកចិត្តបងប្អូនអើយមកអញ្ចឹងងាកមកម្ហូបរបស់យើងវិញយើងធ្វើការលីងខ្ទឹមនឹងឲ្យវារៀងឈ្ងុយបន្តិចណាបងប្អូនទាំងអស់គ្នាយើងលីងខ្ទឹមនឹងឲ្យវារៀងឈ្ងុយហើយចាំយើងដាក់សាច់គោយើងរបស់យើងចូលពេលដែលយើងលីងខ្ទឹមរបស់យើងរៀងឈ្ងុយហើយយើងដាក់សាច់គោរបស់យើងចូលមកហើយយើងធ្វើការដាក់បន្លែរបស់យើងភ្លាមភ្លាមមកសាច់គោយើងមិនបាច់ទុកយូរពេកទេបងប្អូនហើយតាទុកយូរវាអត់ឆ្ងាញ់វិញទេអញ្ចឹងគ្រាន់តែយើងដាក់សាច់គោហើយកូរតា3 4ត្រឡប់ពេលយើងធ្វើការដាក់បន្លែរបស់យើងចូលមកហើយបន្លែនេះគឺវាប្រភេទឆាប់ផុយដែរទេបងប្អូនហើយគោវាតា4 5ត្រឡប់ហ្នឹងវាផុយដែរហើយអញ្ចឹងបាទខ្ញុំនិយាយថាឆានេះស្រួលធ្វើណាស់មិនដល់20នាទីផងវាឆាប់បានហូបណាបងប្អូនអញ្ចឹងយើងធ្វើការដាក់ទឹកជាទឹកល្អរបស់យើងហ្នឹងមិនតិចមកទោះបីយើងឆាក៏ដោយតែយើងត្រូវធ្វើការដាក់ទឹកបន្តិចតែណាបានឆារបស់យើងហ្នឹងវាចូលជាតិឲ្យមានទឹកប៉ែកប៉ែកឆ្ងាញ់បងប្អូនអើយបន្ទាប់ពីយើងដាក់ទឹកហើយយើងដាក់អឺស្ករមួយស្លាបព្រាបាយប៊ីចេងមួយស្លាបព្រាបាយដែរមកហើយម្សៅរ៉ូឌីខ្ញុំដាក់មកស្លាបព្រាបាយកន្លះណាបងប្អូនទាំងអស់គ្នាយើងឆាសាច់គោជាមួយបន្លែអញ្ចឹងយើងមិនបាច់ប្រើគ្រឿងយើងយើងដិតពេកទេដាក់សាបសាបបានហើយអញ្ចឹងអត់កើតទេតើតាបន្ថែមភ្លើងឲ្យខ្លាំងតិចមេឃរលឹមសាច់សាច់ហេវបាយខ្លាំងថ្ងៃនេះចេញមកពីធ្វើការមកបងប្អូនអើយហេវបាយខ្លាំងមែនតើអញ្ចឹងយើងធ្វើការភ្លក់ឆារបស់យើងហើយវារៀងល្មមដែរហើយយើងមិនបាច់ថែមអីទៀតទេបងប្អូនអើយតែគ្រឿងចុងក្រោយរបស់យើងស្លឹកខ្ទឹមជាមួយនឹងម្ទេសហ្នឹងដាក់ស្លឹកខ្ទឹមជាមួយនឹងម្ទេសមកឆារបស់យើងឡើងឈ្ងុយហ្មងបងប្អូនអើយ។